អ្នកនាងជីចាញ់កូនណោះណែនាងឯងនិយាយស្អីណា មលីនាងនិយាយចឹងដូចមើងងាយគេពេកឯនេះ ដៃចោលលោកវីតនិយាយមកភ្លើភ្លើគេអត់មានប្តីផងគេមានកូនអ្ហ្មង និយាយភ្លើភ្លើជួញផ្ទះម្ដាយធ្លាក់ពីលើតុហ្នឹងឡ មលីថ្ងៃក្រោយរឿងដែលយើងមិនដឹងច្បាស់កុំចេះតែនិយាយកុំចេះតែស្មានផ្ដេសផ្ដាសវាប៉ះពាល់ដល់អារម្មណ៍គេ ចា សុំទោសគេ សុំទោស មីខ្លាចចេះសុំទោសគេដែរហ៎ ហ៊ានផ្ទះយើងទៀតណាជីមិនត្រូវចោះចាញ់នាងហ្នឹងឯងនាងហ្នឹងត្រឹមជាអ្នកបម្រើមិនមែនជាគូប្រកួតរបស់ឯងទេ ជីអត់ញ៉ាំបាយ វិតឯងធ្វើឲ្យអ្នកបម្រើមើងងាយខ្ញុំខ្លាំងណា រឿងមលីចាំបងនិយាយជាមួយនាងតែបងមានរឿងចង់សួរជីមួយ រឿងអីវិត អាម្នាក់មួយដែលជីថាស្គាល់ល្ងាចវិញវាមករមលីទៀតហើយ ម៉ាលីទៀតណាមួយម៉ាត់ណាក៏ម៉ាលីម៉ាត់ណាក៏ម៉ាលីអត់មានអូនក្នុងបេះដូងខ្លះ តែអាម្នាក់ហ្នឹងវាហ៊ានណាស់ជីវាហ៊ានឡើងមកលើផ្ទះបងវាហ៊ានវាយទាំងបងទៀតជីមិនស្គាល់វានរណាអត់បងចង់ប្តឹងវា វីតទៅប្តឹងវាទៅអីដេញតានាងនឹងចេញទៅវាលែងមករយ តែជីមិនដឹងថាផ្ទះវានរណាអត់ ថាកុំទៅរវល់ដេញតានាងនឹងចេញទៅគេលែងមករយ តែវាហ៊ានឡើងលើផ្ទះយើងជីបើយើងមិនប្តឹងថ្ងៃក្រោយវាហ៊ានជាងហ្នឹងទៀតហ៎ អូនអត់ស្គាល់ផ្ទះវាទេមកពីមីស្រីនឹងវាហាច់ដែរហ្នឹងមិនគេតាមមករដល់ផ្ទះ បើអញ្ចឹងអត់អីជីងុទឹកឲ្យសម្រាប់អីយ៉ាង វីតយើងជិតដល់ថ្ងៃកាយយើងគួរតែគេងនៅមួយគ្នាអី អឺដេកអត់កើតទេជីចាំយើងរៀបការឲ្យមក វីតអូនអត់ហ៊ានគេងនៅម្នាក់ឯងទេអូនខ្លាចខ្មោច ជីមិនបារម្ភទេផ្ទះបងគ្មានខ្មោចទេ វីតឯងចឹងរហូតណា អឺជីងូតទឹកសម្រាប់ណា ស្លាប់ហើយវីដេវីតមានប៉ុណ្ណឹងដែរដេកឌីវេទនាដល់ហើយណែណែ អេនាងមកអបខ្ញុំវិញ យើងនឹងអ្នកមកអោបខ្ញុំនេះលែង អីចុះនាងមករកអីហ៎ ខ្ញុំឃើញលោកគេអត់មានភួយខ្ញុំយកភួយមកឲ្យណា អរគុណអីយ៉ា យាយចាប់ពីថ្ងៃហ្នឹងទៅឈប់ជិនអាពងទាចូលភ្នៅនឹងទៀតណា ចាអ្នកនាងជីហើយចុះថាគេឲ្យនាងឯងជៀនពងទាជាប់ភ្នៅដែរ ខ្ញុំចង់ហូបយាយ ណែអ្នកនាងជីប្រឯងថាឲ្យជៀនពងទាជាប់ភ្នៅទេ ប្រាប់តែយាយហ្នឹងអត់មានប្រាប់ខ្ញុំផង ហ្កែងឌឺណាស់ចាំមើលតែអ្នកនាងជីមកបោចសក់ហ្កែងហើយ អូយទៅខ្វល់អីយាយទៅបោចបោចវិញហីយាយចាំប្រាប់លោកវិតផងថាបាយមកហូបឆ្អិនហី ហ្កែងចាំមើលប៉ងមុខហ៎ ចង់ដឹងថានាងហ្នឹងឃើញបងទាក្អួតទៀតអត់ មលីហើយនាងជួយចិត្តពងទាមិនឃើញជៀនល្ងាចផឹកណា មិនចូលចិត្តទេតែខ្ញុំចង់ដឹងរឿងមួយយ៉ាង ណែហើយមានរឿងអីតាក់ទងនឹងពងទាណា អត់អីទេញ៉ាំបាយយាយជពងទានឹងរបស់ចោលកុំឲ្យខ្ញុំឃើញ ចាអ្នកនាងជី មិនយី លោកវីតអ្នកនាងជាយកពងទាចាក់ចោល អាជីស្អប់ពងទាដល់ថ្នាក់ហ្នឹង ពងទាតំជៀនតាយាយឆ្ងាញ់សឹងអី ហកឯងឌឺណាស់ឯងខ្ញុំសុំយកបោះចោល អេតាមពិតនាងចង់ឌឺគេនេះហើយបើដឹងគេមិនចូលចិត្តនាងខំធ្វើតែអី មកពីខ្ញុំជួយចិត្តពងទាចោលភ្នៅ ម្លីខ្ញុំសួរនាងមើលខ្ញុំចិត្តដល់ថ្ងៃកាយហើយបើនាងនៅតែអញ្ចឹងមិនឆ្លោះគ្នាមកជីងាប់ហ៎ ជ័យយកបោះចោលបាត់នៅ យកបោះចោលអស់ហើយ ជីអត់ចូលចិត្តពងទា ខ្ញុំចាញ់ក្លិនអាចប់ភ្នៅនឹងវាឆ្អាបជាធម្មតាអ្នកចាញ់ក្លិនឆ្អាបរកក្អួតអីហ្នឹងជាអាការៈអ្នកចាញ់កូនតាអ្នកនាងជីចាញ់កូនណោះណែនាងឯងនិយាយស្អីហ្នឹង ម្លីនាងនិយាយចឹងដូចមើងងាយគេពេកអីនេះ ដៃចោលលោកវីតនិយាយមកភ្លើភ្លើគេអត់មានប្តីផងគេមានកូនអ្ម៉េច និយាយភ្លើភ្លើជួញផ្ទះម្ដាយធ្លាក់ពីលើតុហ្នឹងឡ ម្លីថ្ងៃក្រោយរឿងដែលយើងមិនដឹងច្បាស់កុំចេះតែនិយាយកុំចេះតែស្មានប្រេះផ្ដាស់វាប៉ះពាល់ដល់អារម្មណ៍គេ ចា សុំទោសគេ សុំទោស មីខ្លាចចេះសុំទោសគេដែរហ៎ ចេញហ៎ថៃក៏មិនបាច់ស៊ីដែរចេញខ្ញុំបាននេះហូបចោះស៊ីអីស៊ីហ៎ អូអ្នកនាងជីខ្ញុំមិនធម្មតាទេអ្នកនាងជី នេះវីតអូនបេះថៃឲ្យ អរគុណ ជីមិនថាអ្នកនាងជីមិនលកាច មីខ្ជីហ៎យាយ ម្លីហើយយកមកតែអីបើគេឲ្យយកចេញណា ចុះបើគេអត់ឲ្យញ៉ាំត្រីផងបានអីញ៉ាំ អ្នកនាងជីអ្នកនាងជី នាងនាំរឿងណាស់ដឹងហ៎ចេះតែចឹងតាបាត់ចេះមើលរឿងមកជីណា នាងនេះមិនស្រួលទេតាមដានបន្តិចម្លីមើលទៅវិញតាមល្បិចគេមិនទាន់ទេសង្ស័យតែមានកូនហ្មងអត់កើតទេមើលតមានទៅពេទ្យបើចាញ់ទៅចាញ់ទៅអញ្ចឹង អ្នកនាងជីយ៉ាំបាយអមដួបាយយកមកឲ្យ មិនបាច់ទេយាយខ្ញុំទៅក្រៅលើហើយ គិតធ្វើម៉េចបើអាជីប្រកាន់ច្រើនហើយម្លីនោះប្រកែឌឺគេមើលទៅមិនឲ្យនោមបែកគ្នាជី វីតជីសុំទៅផ្ទះហ៎ អូជីទៅផ្ទះ ប៊ីបើកទ្វារឲ្យចាយបន្តិចអឡងឆាយតោះទៅជួបគ្នានៅពេទ្យគាត់មកឯងធ្វើតុកអីឲ្យតែឃើញបងទាជាប់ភ្នៅចេះតែចង់ក្អួតហ្មង ជីកើតអីអត់សុខខ្លួនទេ បងបងលេខទឹកអប់ស្នាយើងមួយប្រអប់15ដុល្លារពីរប្រអប់25ដុល្លារហ្វ្រីសេវាដឹកដូចគ្នាបងពៅយកពីរប្រអប់ចាអរគុណបងចាំជួយតម្លាក់លេខទីតាំងចូលក្នុងផេកបងបងលៀងយកមួយប្រអប់ពណ៌ខៀវចាអរគុណច្រើនបង ចង់ប្រាប់ថាក្លិនក្រអូបហ្មងបង ចាអរគុណច្រើនបង បងឌីយកពណ៌ឈូកមួយប្រអប់ចាអរគុណច្រើនបង ជួយតម្លាក់លេខទីតាំងចូលក្នុងផេកបង ឡាយទៅទៅ បងនិចខាងត្រពាំងអណ្ដើកយកពីប្រអប់ចាអរគុណច្រើនបងអុយសប្បាយចិត្តណាស់មួយផ្លែតលក់បានឡើងជិត10ប្រអប់បងអិតខាងថ្នល់តតឹងយកពណ៌ខៀវមួយប្រអប់ចាអរគុណច្រើនបង ជួយឆាត់ចូលផេកបង ល្អហើយនាងមាន page អ្នកមើលច្រើនដែរអត់ដែរប្រាប់ page ខ្ញុំ page លក់ពោត អូបានន័យថានាងចេះលក់អនឡាញតាំងនៅលក់ពោត ចាលក់ដាច់ទៀតណាតែបាក់ថងថាផ្ញើទៅវាវល់ប្អូមអញ្ចឹងយូរទៅគេលែងទិញអស់ទៅ ហើយនាងភ្លើធ្វើភ្លើនេះពោតតែខ្ចប់ចិត្តវាប្រហែលម៉ោងវាប្អូមហ่ะហើយចុះតម្រាផ្ញើទៅតាមខេត្ត ព្រោះចឹងបានថាហ្នឹងណាតែខ្ញុំមាន fan ច្រើនណាស់ណាចាំមើលខ្ញុំធ្វើវីដេអូលក់ស្នេហ៍ អឺតែបញ្ហាត្រង់ថានាងហាជីអត់ត្រូវគ្នា ទោះបីខ្ញុំប្រាប់វិនក៏វិនមិនជឿដែរអញ្ចឹងមានតែចាំមើលការពិតខ្ញុំទៅរៀបចំឡាយទៀតហើយ អបអរសាទរបងប្រុសប្រពន្ធបងប្រុសមានផ្ទៃពោះ4សប្តាហ៍ហើយ លោកគ្រូពេទ្យហើយម៉ានខែបានឃើញពោះ អូអត់អីតែពីរខែទៀតឃើញពោះហើយឃើញពោះបែបអ្នកមានតងួនហ្មងអត់អីបងប្រុសកូនបងប្រុសមានសុខភាពល្អហើយចង្វាក់បេះដូងក៏ដើរល្អដែរ បងប្រុសអំភើពេលឡើងបាត់មាត់ឆឹងហ្នឹងនេះ អេមើលសក់មើលមាត់មានមួយហ្នឹងថែអេនាំគ្នាមកអមានស្អីដល់មូលមកអ បានហើយតកែយកប៉ុណ្ណឹងបានហើយខ្ញុំអស់លេងហើយ បាយមកធ្វើយកមកខ្ញុំបានណាស់ទេមានលុយ5000ឡាអត់យកមកសងខ្ញុំយកលេខបៀអលី ហើយចាំបើខ្ញុំមិនផឹងលេងបានលុយណាសងហៀ ខ្ញុំអត់ខ្វល់ទេតែការប្រាក់ខ្ញុំគ្រប់ចំនួនណាចាំមកអូសផ្ទះហ្នឹងយកអអាណិតមីងដល់ហើយតបមីងទៅអស់ហើយមីងម្លេងទៀតលេងអីទៀតបើគាត់អស់ហើយហ្នឹងសល់1000ប្រហើយមីងមិនឃើញអើបើគាត់អស់លុយតោមកហើយ សំបីតដើមយកទៅទិញពោតក៏អត់មានហើយគិតមិនហ៎អញ នាងម៉ែខ្ញុំខំសំឡើង5ខែតម្រុំបានប៉ុណ្ណឹងណា អីមានតវល់យកនេះមានលុយឲ្យម៉ែទូយកទៅសពអឺម៉ាលីមានជៀនមាសមួយជីដែរទៅយកពីមលីយកមកស្រង់ដើមវិញសិន ខ្ញុំរីខមមិនឲ្យបងបងយកពីប្រអប់ត្រឹម25ដុល្លារហើយ free សេវាដឹកបងបងគិតមើលមើលវាមិនចំណេញហើយរឿងមួយបងបងចង់រកកាដូជូនមនុស្សជាទីស្រឡាញ់ឬជូនសង្សារអាចយកស្នេហ៍ធ្វើជាកាដូបានធានាថាស្អាតហើយបែបព្រីមៀមហ្មងម៉ាលីឈប់លក់ពោតណា ឈប់ឲ្យបងឥឡូវមកលក់ស្នេហ៍ម្ដង ឈប់មើលគេចឹងគេអៀនណា តកែខ្ញុំពងឈើមើលបងបងជួយទិញស្នេហ៍ម្នាក់មួយមកហឹម បិទភ្នែកហ៎ ហើយបាត់ទៅអី បិទតើតែនតែនតែន ហឹម នំដូងជប៉ុនហាជី ហឹមនំដូងជប៉ុនហាឈីនេះស្រួយឆ្ងាញ់មែន នំដូងជប៉ុនហាឈីនេះស្រួយឆ្ងាញ់ខ្ញុំចូលចិត្តញ៉ាំ ហឹមរសជាតិស្រួយឆ្ងាញ់ញ៉ាំជូរមាន់ហ្មងនេះ ម្លីសាក់ភ្លុនំពុំជប៉ុនហាឈីម្ដងមកមានពីររសជាតិគឺរសជាតិទឹកដោះគោនិងរសជាតិមច្ឆា ហឹមនំពុំជប៉ុនហាឈីរសជាតិមច្ឆានេះក៏ឆ្ងាញ់ បើនំពុំជប៉ុនហាឈីរសជាតិទឹកដោះគោនេះក៏ឆ្ងាញ់ដែរ ហឹមឆ្ងាញ់គ្រប់រសជាតិហ្មងណា នំដូងជប៉ុននិងនំពុំជប៉ុនហាឈីស្រួយឆ្ងាញ់បែបជប៉ុនអាចញ៉ាំជាមួយតែជាមួយកាហ្វេហើយបើញ៉ាំពេលធ្វើដំណើរកម្សាន្តកាន់តែរីករាយនំដូងជប៉ុននិងនំពុំជប៉ុនហាឈីអាចរកទិញបានគ្រប់ទីផ្សារឬតូបលក់ចាប់ហួយក្បែរផ្ទះ សំខាន់រសជាតិឆ្ងាញ់ពិតៗហ្មងណា ម្លេ ខ្ញុំចាប់អារម្មណ៍ថាមលីប៉ិនលក់ ខ្ញុំចេះឡាយហើយគេចេះទិញទៅឥឡូវលក់បានជាង20ប្រអប់ហើយ អឺអាហ្នឹងគេហៅថាដងអ្នកខ្លះគេជំរុញមិនចង់ធ្វើផងតែមលីអត់បានជំរុញទេប៉ុន្តែចង់ធ្វើអាហ្នឹងគេហៅថាចេះចាប់ឱកាសអឺឥឡូវចេះទៅបើខ្ញុំអាបេចាំចាប់ពីថ្ងៃទៅអ្នកប្លែកមុខហាមអត់ឲ្យចូលទេជាពិសេសមួយនោះយល់ទេបាទមីតោះមលីឯងនេះធ្វើការដូចអាចនេះលក្ខណៈចិត្តប្រយ័ត្នអាវិតដឹងបងសម្រាប់ជី500យកព្យាបាលមកម៉ាត់ដៃទាឡូអាការងារអញ្ចឹងមកទាលុយបងចុះយើងធ្វើមិនទៀតមិនបាយធ្វើទៀតទេលាក់ខ្លួនកុំដល់ណាពេលផ្ដាស់យ៉ាដាវីតឃើញបាទបងនោះអ្នកនាងជីមកតើឯផ្ទះម្សិលមិញណាអាបឺតថប៊ីតវាយបែកមុខបែកមាត់អស់ ប្រាប់វាឲ្យប្រយ័ត្នខ្លួនប្រយ័ត្នវាឃើញ បងប្រាប់វាហើយឯចុះលទ្ធផលមិនអីបងខឹងពេទ្យនឹងដល់អបអសាទរអបអសាទរអត់មានយល់អារម្មណ៍អីសោះ ខឹងពេទ្យទៅអីកូនខ្លួនឯងសោះនេះមើលលទ្ធផលឯ ដល់កមកអញឯចុះប៉ះកើតបើមុខដូចបងគិតមិន បានមុខដូចបងឯងមិនលុយ លយស្អីបើមុខដូចបងអាវិតវាមិនឆ្ងល់ អូយតែកូនអាណាកាត់ដល់អាហ្នឹងអីតែកាត់មកវាថាកូនគេអី សង្ឃឹមថាចឹងហើយរឿងម៉ាលីគិតមិន មីនឹងឥឡូវឡើងចាងណាវាហ៊ានផ្ទះខ្ញុំទៀតណា ស្អីអូនត្រឹមអ្នកបំរើសោះហ៊ានផ្ទះណៃ ដោយសារតែឆ្នាំសម្រាប់បងឯងជុំមុនណាវិតទៅដល់ផ្ទះចាប់ដល់នឹងតាឥឡូវនាងនឹងបានដៃចង់ប្តឹងវិតធ្វើជាប្រពន្ធវិតទៀតណា ចប់មើលទៅនាងនឹងមិនណយចឹងណៃត្រូវលេងល្បីឲ្យខ្លាំងតិចប្រយ័ត្នចាញ់វា គ្មានផ្លូវអីឆៃមើលមុខមីជីនេះច្បាស់ អូយល់ហើយបានន័យថាលោកវិតចង់ខ្ញុំ design logo ស្នេហ៍ហ្នឹងដើម្បីជាកន្លែងថត content ហ្នឹងមែនបាទបងនេះគេអ្នកកំង ចាបងយើងចង់ធ្វើជា background សម្រាប់ live ថតវីដេអូអីហ្នឹងបង អូខ្ញុំយល់ហើយចាំខ្ញុំជួយ decor ឲ្យមកស្អាតនិយាយពីថាលោកវិតហើយនាងមើលទៅសមគ្នាដល់ហើយនេះបើសិនជាអត់ប្រាប់គិតថាប្តីប្រពន្ធនេះ បងឯងនិយាយអីចឹងលោកវិតក៏ចិត្តដល់ថ្ងៃកាយ ខ្ញុំមិនជាថាលោកវិតបើលោកវិតយកម្នាក់ហ្នឹងចប់មកបើចឹងអត់អីបើរៀបចំធ្វើតាមហ្នឹងយ៉ាងលោកវិតឲ្យណាចូលមី មីងម៉ែម៉ាលីហើយមកនឹងចង់ជួបម៉ាលីក្មួយ អធិស្ឋានមីណាមួយលោកវិតឲ្យចែម៉ាលីអត់នៅផង អាប៊ីគាត់រហណាគេ មីងគាត់ម៉ែចែម៉ាលីគាត់មករកចែម៉ាលី ម៉ែម៉ាលី ចាក្មួយ មីងមកនេះមក